បត្រាសំដេចតេជោចំណាយថាវិការជាង16ម៉ឺនដុល្លារសហរដ្ឋអាមេរិកដើម្បីសាងសង់អគារវាកាត់មាត់ឆែបមជ្ឈមណ្ឌលភាពញញឹមស្ថិតនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតដែលចំណាយថាវិការសាងសង់អស់ចំនួន16ម៉ឺន2000រយ៥២ដុល្លារសហរដ្ឋអាមេរិកជួយជាអំណោយរបស់ប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមក្រុមគ្រូពេទ្យស្ម័គ្រចិត្តសំដេចតេជោគឺលោកឧត្តមស្នេហ៍អៃហ៊ុនម៉ាណែត នឹងលោកជំទាវពេជ្រច័ន្ទមនីរួមនឹងសប្បុរសជនមួយចំនួនទៀតត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី31មីនាក្រមអធិបតីភាពរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលឯកឧត្តមវិជ្ជបណ្ឌិតមុំហេងប្រធានមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតលោកវិជ្ជបណ្ឌិតងីមេងបានថ្លែងថាមជ្ឈមណ្ឌលភាពញញឹមនោះគឺផ្ដល់ដំណឹងសាងសង់ដោយសម្ដេចតេជោនិងសម្ដេចកិត្តិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីដ
ដែលមានតម្លៃជាង2លានដុល្លារសហរដ្ឋអាមេរិកលោកឧត្តមស្នេហ៍ឯហ៊ុនម៉ាណែតបានថ្លែងថាទោះបីជាជំងឺមាត់ឆែបមិនប៉ះពាល់ដល់អាយុជីវិតនោះក៏ដោយក៏ជំងឺនោះគឺប៉ះពាល់ដល់ផ្លូវចិត្តនិងក្តីសង្ឃឹមរបស់អ្នកជំងឺផងដែរ លោកបណ្ឌិតហ៊ុនម៉ាណែតបានបន្តថាការវះកាត់មាត់ឆែបគឺជាការផ្តល់នូវក្តីញញឹមសច្ចៈថ្មីសម្រាប់ជីវិតរបស់អ្នកជំងឺមាត់ឆែបទោះបីជាការឆែកមាត់ឆែកក៏មាត់មិនធ្វើឲ្យស្ទះនៃការវិវត្តនៃជីវិតយើងក៏ដោយប៉ុន្តែគឺប៉ះពាល់ដល់សតិរម្យនិងគេថាជាចិត្តសាស្ត្រនិងក្តីសង្ឃឹមនិងការយល់ឃើញរបស់បុគ្គលម្នាក់ៗដូច្នេះ Operation Smart ជាថានឹងជាគុណប្រយោជន៍កាន់តែសំខាន់ដើម្បីបង្កើននៅប្រសិទ្ធភាពរបស់ការងាររបស់ Operation Smart នៅក្នុងការបម្រើនៅសេចក្តីត្រូវការរបស់ប្រជាជនយើងដែលគាត់ត្រូវការធ្វើការវះកាត់បាទហើយខ្លះដែលពលមានលទ្ធភាពជាពិសេសបងប្អូនដែលពលមានលទ្ធភាពនៅក្នុងការវះកាត់នៅតាមជាឯកជនជាមួយក៏ឯកជនផ្សេងគឺអង្គការ Operation Smart គឺផ្តល់ឱកាសជូនគាត់បាទដោយមិនគិតថ្លៃហើយថែមទាំងជួយនៅសម្រាប់នៅបន្ទប់ផ្សេងៗមួយចំនួនដូចជាការស្នាក់នៅជិតកន្លែងខ្លះនៅតាមប្រតិបត្តិការដែលចុះនៅតាមខេត្តហើយខ្ញុំប្រសុំផ្លូវ